សម្តេចអគ្គមហាពញាចក្រីហេសំរិនប្រធានរដ្ឋសភាបានដឹកនាំកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភានាព្រឹកថ្ងៃទី26ខែកក្កដាឆ្នាំ2021តាមប្រព័ន្ធវីដេអូដើម្បីអនុម័តរបៀបវារៈមួយចំនួន ជាលទ្ធផលកិច្ចប្រជុំបានសម្រេចទទួលយកសេចក្តីព្រាងច្បាប់ចំនួន3ដែលស្នើឡើងដោយរាជរដ្ឋាភិបាលប្រកូលជូនគណៈកម្មការជំនាញរដ្ឋសភាពិនិត្យសិក្សានិងបានអនុម័តបញ្ចូលសេចក្តីព្រាងច្បាប់ដែលគណៈកម្មការជំនាញរដ្ឋសភាបានពិនិត្យសិក្សារួចហើយចំនួន4ក្នុងរបៀបវារៈសម័យប្រជុំរដ្ឋសភាលើកទី6នីតិកាលទី6នាពេលខាងមុខ សេចក្តីព្រាងច្បាប់ថ្មីចំនួន3ដែលរដ្ឋសភាទទួលយកមកពិនិត្យសិក្សាតាមសំណើរបស់រាជរដ្ឋាភិបាលមានសេចក្តីព្រាងច្បាប់ស្តីពីការអនុម័តយល់ព្រមលើពិធីសារធ្វើវិសោធនកម្មកិច្ចព្រមព្រៀងអាស៊ានបូក3ស្តីពីការត្រៀមបម្រុងអង្គសង្គ្រោះបន្ទាន់សេចក្តីព្រាងច្បាប់ស្តីពីវិសោធនកម្មមាត្រា131មាត្រា133មាត្រា140មាត្រា170មាត្រា283និង មាត្រា367និងមាត្រា167នៃច្បាប់ស្តីពីការងារដែលត្រូវប្រកាសឲ្យប្រើដោយព្រះរាជក្រមចស.រ.ក.ម.03907ចុះថ្ងៃទី13ខែមីនាឆ្នាំ1697ស្តីពីព្រាងច្បាប់ស្តីពីវិនិយោគនៃព្រះរាជាណាចក្រកម្ពុជា ចំណែកសេចក្តីព្រាងច្បាប់ចំនួន4ដែលគណៈកម្មការជំនាញរដ្ឋសភាទើបតែបញ្ចប់ការពិនិត្យសិក្សាដែលត្រូវគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាបានអនុម័តបញ្ចូលក្នុងរបៀបវារៈសម្រាប់សម័យប្រជុំរដ្ឋសភាលើកទី6នីតិការទី6នាពេលខាងមុខរួមមានសេចក្តីព្រាងច្បាប់ស្តីពីការអនុម័តយល់ព្រមលើកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយតំបន់សេចក្តី ព្រាងច្បាប់ស្តីពីវិសោធនកម្មមាត្រា18នៃច្បាប់ស្តីពីវិសោធនកម្មមាត្រា18នៃច្បាប់ស្តីពីសវនកម្មនៃព្រះរាជាណាចក្រកម្ពុជាសេចក្តីព្រាងច្បាប់ស្តីពីការអនុម័តលើកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរវាងរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានិងរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិននិងសេចក្តីព្រាងច្បាប់ស្តីពីការប្រគល់ប្រជែង នៅក្នុងកិច្ចប្រជុំគណៈកម្មាធិការចិន្ត្រៃយ៍នាព្រឹកនេះក៏បានអនុម័តជ្រើសតាំងអាដាមម៉ែនគួនជាសមាជិកគណៈកម្មការសិទ្ធិមនុស្សទទួលពីបណ្ដឹងអង្កេតនិងទំនាក់ទំនងរដ្ឋសភាព្រឹទ្ធសភានៃរដ្ឋសភាដើម្បីដាក់ជូនសម័យប្រជុំរដ្ឋសភានាពេលខាងមុខបន្តនីតិវិធីផងដែរ ទស្សនិកជនជាទីគោរពបើគ្មានការប្រែប្រួលទេវ៉ាក់សាំងអាស្ត្រាសេនេកាចំនួន ហើយចំនួននេះធ្វើឡើងស្របតាមចំណងមិត្តភាពរវាងជប៉ុននិងកម្ពុជានិងដោយផ្អែកលើស្ថានភាពកូវីដ-19នៅកម្ពុជានាពេលបច្ចុប្បន្នវ៉ាក់សាំងដែលត្រូវបានផ្ដល់អាជ្ញាប័ណ្ណផលិតនៅក្នុងប្រទេសជប៉ុនដែលត្រូវបានដឹកជញ្ជូនមកដល់រាជធានីភ្នំពេញនៅថ្ងៃទី28ខែកក្កដាឆ្នាំ2006គឺក្រោយពេលដែលការរៀបចំភស្តុភារដោយកូវាក់ ចំនួននេះនឹងជួយគ្រប់គ្រងដល់កិច្ច
ការគាំទ្រដល់គម្រោងរបស់អង្គការអន្តរជាតិនានាសម្រាប់វិធានការទប់ស្កាត់ការចម្លងជំងឺតាមព្រំដែនក៏ដូចជាការផ្តល់បរិក្ខារសម្រាប់ដឹកជញ្ជូននិងរក្សាទុកវ៉ាក់សាំងឲ្យបានត្រឹមត្រូវផងដែររដ្ឋាភិបាលជប៉ុនក៏បានផ្តល់ជាកម្ចីប្រមាណ$227 លានដែលត្រូវបានប្រើប្រាស់ក្នុងកម្មវិធីឧបត្ថម្ភសាច់ប្រាក់ដល់ប្រជាជនដែលរងផលប៉ះពាល់ដោយសារជំងឺ COVID-19 និងសម្រាប់ការពង្រឹងប្រព័ន្ធសុខាភិបាលកាត់ត្រឹមថ្ងៃទី20ខែកក្កដាឆ្នាំ2021ក្រសួងសុខាភិបាលនិងក្រសួងការពារជាតិបានចាក់វ៉ាក់សាំងការពារជំងឺ COVID-19 ជូនមន្ត្រីរាជការប្រជាពលរដ្ឋនិងកងកម្លាំងប្រដាប់អាវុធនៅទូទាំងប្រទេសសរុបចំនួន 6,202,414 នាក់សម្រាប់លទ្ធផលចាក់វ៉ាក់សាំងគោលដៅ10លាននាក់បានចំនួន62ក៏ដកសញ្ញា 2% បើតាមតួលេខនេះកម្ពុជាកំពុងឈរលំដាប់ទី2បន្ទាប់ពីសិង្ហបុរីបើគិតនៅក្នុងតំបន់អាស៊ានប្រការនេះបានធ្វើឲ្យប្រទេសនិងមជ្ឈដ្ឋានមួយចំនួនបានបើកភ្នែកធំធំព្រោះត្បិតនឹកស្មានមិនដល់ថាកម្ពុជាជាប្រទេសតូចនិងធនធានមានកម្រិតអាចមានលទ្ធភាពបើកយុទ្ធនាការចាក់វ៉ាក់សាំងជូនដល់អ្នកផ្ដល់សេវាជួមុខមន្ត្រីរាជការនិងក្រុមជនអតិភិបព្រមទាំងប្រជាពលរដ្ឋរបស់ខ្លួនដោយបណ្ដាប្រទេសជឿនលឿននានាដែរសោះកន្លងមកក៏ដូចជាបច្ចុប្បន្នប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចតេជោហ៊ុនសែនបានដាក់ចេញនូវយុទ្ធសាស្ត្រចាក់វ៉ាក់សាំងនេះឲ្យបានលឿនតាមដែលអាចធ្វើទៅបានជូនប្រជាពលរដ្ឋរបស់ខ្លួនទន្ទឹមនឹងនេះរាជរដ្ឋាភិបាលស្វាស្វែងរកវ៉ាក់សាំងឲ្យបាននាំមកនូវវ៉ាក់សាំងជាបន្តបន្ទាប់សម្រាប់ចាក់ជូនប្រជាពលរដ្ឋរបស់ខ្លួនប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចតេជោហ៊ុនសែនបានដាក់ចេញនូវផែនការចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋអាយុចាប់ពី18ឆ្នាំឡើងទៅប្រមាណ13លាននាក់ត្រូវនឹងវ៉ាក់សាំងប្រមាណ26លានដូសកម្ពុជានឹងសម្រេចការចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋចំនួន10លាននាក់នៅក្នុងឆ្នាំ2021នេះឬយ៉ាងយូរបំផុតនៅដើមឆ្នាំ2022ទន្ទឹមនឹងនេះប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចតេជោហ៊ុនសែនបានសម្រេចបើកដំណើរការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ជូនកុមារនិងយុវវ័យចាប់ពីអាយុ12ដល់17ឆ្នាំដែលជំហានដំបូងដំណើរការចាក់នៅរាជធានីភ្នំពេញនិងខេត្តកណ្ដាលព័ត៌មានជាបន្តសម្ដេចជីវវងគង់សំអល់អញ្ជើញបើកកិច្ចប្រជុំស្ដីពីការកសាងសមិទ្ធផលនៅព្រះរាជដំណាក់ខេត្តសៀមរាបយោងតាមព្រះរាជតម្រិះដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាជាអម្ចាស់ជីវលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅថ្ងៃទី20ខែកក្កដាឆ្នាំ2021សម្ដេចជីវវងគង់សំអល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងជាព្រះរាជតំណាងដ៏ខ្ពង់ខ្ពស់របស់ព្រះអង្គទាំងទ្វេបានអញ្ជើញដឹកនាំកិច្ចប្រជុំស្ដីពីការកសាងសមិទ្ធផលនានានៅខាងមុខព្រះរាជតំណាក់ខេត្តសៀមរាបអញ្ជើញចូលរួមក្នុងកិច្ចប្រជុំដ៏មានសារៈសំខាន់នេះដែរមានវត្តមានអាដាមគុយសផលអាដាមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមក្រសួងព្រះបរមរាជវាំងអាដាមឈីហនរដ្ឋមន្ត្រីអមក្រសួងព្រះបរមរាជវាំងលោកជំទាវគង់បញ្ញារដ្ឋលេខាធិការក្រសួងព្រះបរមរាជវាំងក្នុងកិច្ចប្រជុំនេះក៏មានការចូលរួមពីគ្រូពិភាក្សាការងារតាមរយៈប្រព័ន្ធវីដេអូពីសំណាក់មន្ត្រីក្រសួងសេដ្ឋកិច្ចនិងរដ្ឋវត្ថុផងដែរសម្ដេចជីវវងប្រធានអង្គប្រជុំបានពិនិត្យមើលយ៉ាងម៉ត់ចត់អំពីសកម្មភាពការងារដែលបានអនុវត្តនៅពេលកន្លងមកដែលក្រសួងព្រះបរមរាជវាំងបានកសាងសមិទ្ធផលនៅខាងមុខព្រះរាជដំណាក់ខេត្តសៀមរាបមានការងារសំខាន់សំខាន់ចំនួន4បានខិតខំអនុវត្តក្នុងជុំទី1ដំណាក់កាលទី2នៃគម្រោងសរុបលើការងារសំខាន់សំខាន់ទាំង4ក្នុងនោះមាន1. ការងារគ្រឿងបង្គុំសំណង់ខ្លោងទ្វាររបងផ្លូវបេតុងប៉ុស្តិ៍យាមនិងរៀបខឿនសួនច្បារសម្រាប់បាន 60% នៃគម្រោងឆ្នាំ2021 2. ការងារស្ថាបត្យកម្មលាបថ្នាំរបងខ្លោងទ្វារប៉ុស្តិ៍យាមបំពាក់ចម្រឹងដែកស្មីតចាក់ផ្លូវកៅស៊ូរៀបក្រានីតបំពាក់ចង្អូលូទឹកភ្លៀង2អេណុករៀបកាឡូឡាជប៉ុនដំឡើងដងទងជាតិដាំដើមឈើនឹងផ្កាក្នុងសួនច្បារសម្រាប់បាន 55% នៃគម្រោងឆ្នាំ2021 3. ការងារបំពាក់បង្គោលភ្លើងនិងអំពូលភ្លើងលម្អតាមរបងនិងក្នុងសួននៅពេលយប់
និងប្រព័ន្ធទឹកស្រោចស្រពសម្រាប់បរិវេណរបងនិងសួនទាំងមូលសម្រាប់បាន 50% នៃគម្រោងឆ្នាំ2021 4ការងារដំឡើងរូបចម្លាក់ទ្វារបាលរូបចម្លាក់មេតបសម្រាប់បាន 30% នៃគម្រោងឆ្នាំ2021សម្រាប់អង្គប្រជុំនាពេលនេះសម្តេចជីវវៀងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងដែលជាស្ថាបត្យករដ៏ឆ្នើមមួយរូបរបស់ជាតិបានផ្ដល់អនុសាសន៍ដ៏ខ្ពង់ខ្ពស់ជូនអង្គប្រជុំឲ្យសម្រេចទទួលបានជោគជ័យបន្ថែមទៀតលើការងារដែលត្រូវអនុវត្តបន្តនៅក្នុងឆមីទី2ឆ្នាំ2021ដូចជាការងារធ្វើខ្លោងទ្វារជ័យការងារធ្វើបន្ថែមខ្លោងទ្វារនៅទិសខាងកើតមួយនឹងនៅទិសខាងលិចមួយការងារសាងសង់ចម្លាក់មេតបការងារដាំផ្កាលម្អសួនការងារដំឡើងបង្គោលភ្លើងការងារដំឡើងភ្លើងលម្អតាមសសរនិងសួនការងារបំពាក់ទង់ជាតិការងារដំឡើងចង្អូរទឹកភ្លៀងតាមសួននិងបំពាក់គម្របលូការងារអ៊ុតកៅស៊ូនិងគូគំនូសចរាចរណ៍ការងាររុះរើរបងសង្កសីការដ្ឋាននិងសម្អាតបរិវេណការដ្ឋានទាំងមូលនៃគម្រោងគូរំលឹកថាកន្លងមកសម្តេចជីវវៀងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងនិងអាដាមគូសុផលអាដាមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមក្រសួងព្រះបរមរាជវាំងតែងតែបានអញ្ជើញចុះពិនិត្យនិងបើកកិច្ចប្រជុំជាបន្តបន្ទាប់ស្ដីពីការបន្តកិតខំប្រឹងប្រែងក្នុងស្មារតីរួមសាមគ្គីភាពនឹងការយកចិត្តទុកដាក់ខ្ពស់ចំពោះការអនុវត្តនៅរលភារកិច្ចទាំងឡាយស្របទៅតាមគម្រោងផែនការនៃការកសាងសមិទ្ធផលសំខាន់ៗខាងលើឲ្យសម្រេចទទួលបានជោគជ័យទៅតាមផែនការដែលបានគ្រោងទុកដើម្បីថែរក្សាសម្បត្តិបេតិកភណ្ឌវប្បធម៌ដែលជាស្នាព្រះហស្តដ៏ថ្លៃថ្លារបស់អតីតព្រះមហាក្សត្រទស្សនិកជនជាទីគោរពដែលឡាយសម្រាប់ព័ត៌មានជាបន្តទៅទៀតនេះគឺឧបនាយករដ្ឋមន្ត្រីអាយដាមយឹមឆៃលីអញ្ជើញបើកកិច្ចប្រជុំលើកទី10តាមប្រព័ន្ធ Zoom នៃក្រុមការងារបច្ចេកទេសចម្រុះលើសន្តិសុខស្បៀងនិងអាហារូបត្ថម្ភក្រុមការងារបច្ចេកទេសចម្រុះលើវិស័យសន្តិសុខស្បៀងនិងអាហារូបត្ថម្ភបានបើកកិច្ចប្រជុំលើកទី10តាមប្រព័ន្ធ Zoom ដើម្បីពិនិត្យលើរបាយការណ៍វឌ្ឍនភាពនៃកិច្ចសន្ទនាថ្នាក់ជាតិស្ដីពីប្រព័ន្ធស្បៀងនិងទិសដៅសម្រាប់អនុវត្តបន្តនិងពិនិត្យលើសេចក្តីព្រាងផែនទីបង្ហាញផ្លូវស្ដីពីប្រព័ន្ធស្បៀងប្រកបដោយចីរភាពនៅកម្ពុជាឆ្ពោះទៅឆ្នាំ2030ឯកឧត្តមសុកស៊ីឡូអគ្គលេខាធិការក្រុមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងជលបាត់និងជាអ្នកកោះប្រជុំកិច្ចសន្ទនាថ្នាក់ជាតិសម្រាប់កិច្ចប្រជុំកំពូលស្ដីពីសន្តិសុខស្បៀងនិងអាហារូបត្ថម្ភបានឲ្យដឹងថាបច្ចុប្បន្នប្រព័ន្ធស្បៀងលើពិភពលោកប្រឈមនឹងបញ្ហាយ៉ាងច្រើនដូច្នេះហើយទើបអគ្គលេខាធិការអង្គការសហប្រជាជាតិអំពាវនាវឲ្យមានកិច្ចប្រជុំកំពូលពិភពលោកស្ដីពីប្រព័ន្ធស្បៀងនិងស្នើឲ្យប្រទេសជាសមាជិករៀបចំកិច្ចសន្ទនាស្ដីពីប្រព័ន្ធស្បៀងដើម្បីកំណត់នៅចក្ខុវិស័យនិងរៀបចំផែនទីបង្ហាញផ្លូវសម្រាប់ប្រព័ន្ធស្បៀងប្រកបដោយចីរភាពឆ្ពោះទៅឆ្នាំ2030ដើម្បីរកមធ្យោបាយដែលមានឥទ្ធិពលបំផុតក្នុងការកែលម្អឬផ្លាស់ប្តូរប្រព័ន្ធស្បៀងឲ្យកាន់តែរឹងមាំកាន់តែមានសមត្ថភាពនិងសមស្របសម្រាប់មនុស្សជាតិនិងភពផែនដីហើយចុងក្រោយជំរុញឲ្យមានវឌ្ឍនភាពនៃគោលដៅអភិវឌ្ឍប្រកបដោយចីរភាពទាំង17របស់អង្គការសហប្រជាជាតិជាមួយនោះឯកឧត្តមវិញសខុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានមានប្រសាសន៍ថាទោះបីជាស្ថិតក្នុងវិបត្តិនៃការរាតត្បាតនៃជំងឺ COVID-19 កម្ពុជាមានស្បៀងអាហារគ្រប់គ្រាន់សម្រាប់ផ្គត់ផ្គង់ក្នុងស្រុកនិងសល់សម្រាប់នាំចេញទៀតផងកម្ពុជាស្ថិតក្នុងចំណោមប្រទេសនាំមុខគេដែលសម្រេចបាននៅគោលដៅទី1នៃគោលដៅអភិវឌ្ឍសហប្រជាជាតិតាំងពីឆ្នាំ2012មុនការកំណត់3ឆ្នាំដើម្បីឲ្យប្រព័ន្ធស្បៀងកាន់តែល្អប្រសើរឯកឧត្តមបានស្នើដល់ក្រសួងស្ថាប័នអង្គការជាតិអន្តរជាតិដៃគូពាក់ព័ន្ធទាំងអស់រួមសហការគ្នាដោយប្រើប្រាស់ធនធានបច្ចេកទេសនិងប្រើទំនើបកម្មកសិកម្មព្រមទាំងផ្សារភ្ជាប់កសិកម្មទៅនឹងទីផ្សារផងដែរបន្ទាប់ពីលោក Ian Russell ទីប្រឹក្សាគោលនយោបាយជាន់ខ្ពស់នៃអង្គការ FAO ធ្វើបទបង្ហាញស្ដីពីផែនទីបង្ហាញផ្លូវនៃប្រព័ន្ធស្បៀងប្រកបដោយចីរភាពនៅកម្ពុជារួចមកលោក Alexander Hoy តំណាង
អង្គការស្បៀងនិងកសិកម្មសហប្រជាជាតិប្រចាំកម្ពុជានិងជាសហប្រធានអ្នកសម្របសម្រួលភាគីដៃគូអភិវឌ្ឍទទួលបន្ទុកសន្តិសុខស្បៀងលោក Charles Cadell អគ្គទីប្រឹក្សានិងជាប្រធានសហប្រតិបត្តិការនៃស្ថានទូតអាល្លឺម៉ង់ប្រចាំកម្ពុជានិងជាសហប្រធានអ្នកសម្របសម្រួលភាគីដៃគូអភិវឌ្ឍទទួលបន្ទុកផ្នែកអាហារូបត្ថម្ភបានកោតសរសើរដល់រាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្តេចតេជោហ៊ុនសែនដែលរក្សាបាននូវការគ្រប់គ្រងនិងប្រើប្រាស់ស្បៀងអាហារប្រកបដោយប្រសិទ្ធភាពខ្ពស់ក្នុងការផ្គត់ផ្គង់ដល់ប្រជាពលរដ្ឋក្នុងបរិបទនៃការរីករាលដាលនៃជំងឺ COVID-19 ហើយក៏បានប្រកាសគាំទ្រនិងបន្តកិច្ចសហប្រតិបត្តិការជាមួយរាជរដ្ឋាភិបាលបន្តទៀតក្នុងការកែលម្អប្រព័ន្ធស្បៀងនៅកម្ពុជាក្នុងឱកាសនោះឯកឧត្តមឧបនាយករដ្ឋមន្ត្រីយឹមឆៃលីប្រធានក្រុមប្រឹក្សាអភិវឌ្ឍវិស័យកសិកម្មនៅជនបទមានប្រសាសន៍ថាក្រុមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនៅជនបទដែលជាសេនាធិការជូនរាជរដ្ឋាភិបាលបានសហការយ៉ាងជិតស្និទ្ធជាមួយនឹងអង្គការដៃគូដើម្បីរៀបចំកិច្ចសន្ទនាជាមួយនឹងវិស័យពាក់ព័ន្ធដូចជាវិស័យកសិកម្មបរិស្ថានឧស្សាហកម្មធនធានទឹកសុខាភិបាលពាណិជ្ជកម្មអប់រំគុណភាពទឹកស្អាតនិងអនាម័យគាំពារសង្គមកិច្ចការនារីយុវជននិងវិស័យឯកជនដើម្បីរៀបចំផែនទីបង្ហាញផ្លូវស្ដីពីប្រព័ន្ធស្បៀងប្រកបដោយចីរភាពនៅកម្ពុជាហើយវាក៏ជាឯកសារដ៏មានសារៈសំខាន់សម្រាប់គណៈប្រតិភូកម្ពុជាយកទៅបង្ហាញនៅក្នុងកិច្ចប្រជុំកំពូលត្រៀមស្ដីពីប្រព័ន្ធស្បៀងដែលគ្រោងរៀបចំឡើងដោយអង្គការសហប្រជាជាតិពីថ្ងៃទី26ដល់ថ្ងៃទី28ខែកក្កដាឆ្នាំ2021នៅទីក្រុងរ៉ូមប្រទេសអ៊ីតាលីនិងកិច្ចប្រជុំកំពូលនៃរដ្ឋសមាជិករបស់អង្គការសហប្រជាជាតិស្ដីពីប្រព័ន្ធស្បៀងដែលក្រុងរៀបចំឡើងដោយអង្គការសហប្រជាជាតិនៅទីក្រុងញូវយ៉កនាខែកញ្ញាឆ្នាំ2021ខាងមុខឯកឧត្តមឧបនាយករដ្ឋមន្ត្រីបញ្ជាក់ថាដើម្បីសម្រេចបានចក្ខុវិស័យឆ្នាំ2030ស្ដីពីប្រព័ន្ធស្បៀងនៅកម្ពុជាដែលធានាឲ្យប្រជាជនកម្ពុជាគ្រប់រូបមានលទ្ធភាពទទួលបានស្បៀងអាហារគ្រប់គ្រាន់មានតម្លៃសមរម្យមានសុវត្ថិភាពនិងប្រកបដោយអាហារូបត្ថម្ភនឹងបង្កលក្ខណៈអំណោយផលដល់ការផលិតនិងការប្រើប្រាស់ប្រកបដោយចីរភាពលើកកម្ពស់គុណភាពជីវិតប្រកបដោយសមធម៌បរិយាបន្នធន់នឹងភាពងាយរងគ្រោះឬវិបត្តិនានាគឺយើងត្រូវរួមគ្នាធ្វើឲ្យប្រព័ន្ធស្បៀងរបស់យើងធានាបាននូវចីរភាពបរិស្ថានសង្គមនិងសេដ្ឋកិច្ចដើម្បីផ្ដល់នូវសន្តិសុខស្បៀងនិងអាហារូបត្ថម្ភជូនដល់ប្រជាជនយើងឆ្លលើស្មារតីនេះឯកឧត្តមបានអំពាវនាវគ្រប់តួអង្គពាក់ព័ន្ធក្នុងប្រព័ន្ធស្បៀងទាំងអស់ត្រូវចូលរួមដើម្បីរិះរកមតិបាយល្អៗនិងដាក់ចេញនូវវិធានការចាំបាច់នានាដើម្បីធ្វើការកែសម្រួលនៅរាល់ដំណាក់កាលនីមួយៗនៃប្រព័ន្ធស្បៀងរួមមានការផលិតការកែច្នៃការចែកចាយការបរិភោគនិងការរក្សាទុកកាកសំណល់ម្ហូបអាហារដើម្បីធ្វើឲ្យប្រព័ន្ធស្បៀងកាន់តែរឹងមាំមានភាពធន់ទៅនឹងបម្រែបម្រួលអាកាសធាតុនិងមានចីរភាពឯកឧត្តមឧបនាយករដ្ឋមន្ត្រីបានស្នើដល់ដៃគូអភិវឌ្ឍន៍ទីភ្នាក់ងារអង្គការសហប្រជាជាតិសង្គមស៊ីវិលនិងវិស័យឯកជនបន្តគាំទ្រដល់រាជរដ្ឋាភិបាលក្នុងការអនុវត្តផែនទីបង្ហាញផ្លូវនេះតាមរយៈការផ្តល់ហិរញ្ញវត្ថុនិងបច្ចេកទេសជាមួយនោះសូមបន្តគាំទ្រផ្នែកថវិកានិងបច្ចេកទេសលើការរៀបចំបង្កើតនិងពង្រឹងក្រុមការងារដឹកនាំសម្រាប់សម្រួលវិស័យសន្តិសុខស្បៀងនិងអាហារូបត្ថម្ភនៅថ្នាក់ខេត្តដើម្បីសម្របសម្រួលការអនុវត្តគោលនយោបាយយុទ្ធសាស្ត្រកម្មវិធីនិងគម្រោងនានាដែលពាក់ព័ន្ធទៅនឹងវិស័យសន្តិសុខស្បៀងនិងអាហារូបត្ថម្ភនៅថ្នាក់ក្រោមជាតិដោយឡែកសម្រាប់ព័ត៌មានជាបន្តទៅទៀតនេះគឺសមាជិករដ្ឋសភាអាយ៉ដាំសុសមូសិនក្រានរំលឹកដល់ប្រជាពលរដ្ឋបន្តប្រុងប្រយ័ត្នចំពោះជំងឺ COVID-19 និងរួមគ្នាទប់ស្កាត់ជំងឺនេះជាបន្តទៀតឯកឧត្តមសុសមូសិនសមាជិករដ្ឋសភាបានមានប្រសាសន៍ថារយៈពេលជាង1ឆ្នាំមកហើយដែលប្រទេសកម្ពុជាយើងនិងប្រទេសដទៃទៀតនៅលើពិភពលោកបានទទួលរងនូវជំងឺ COVID-19 ដែលបណ្ដាលឲ្យមានមនុស្សឆ្លងជំងឺនេះព្រមទាំងស្លាប់យ៉ាងច្រើននៅតាមបណ្ដាប្រទេសនានាទូទាំងពិភពលោកប៉ុន្តែរយៈពេលកន្លងមកនេះជំងឺ COVID-19 បានបំលែងខ្លួនថ្មីទៅជាជំងឺ COVID-19 Deltaដែលអាចឆ្លងយ៉ាងឆាប់រហ័សនិងអាចសម្លាប់យើងបានយ៉ាងលឿនជាងជំងឺ COVID-19 ធម្មតាទោះបីជាមេរោគបំលែងខ្លួន Delta មិនទាន់ឆ្លងចូលសហគមន៍ក៏ពិតមែនដូច្នេះបងប្អូនទាំងអស់គ្នាត្រូវចូលរួមអនុវត្តអនាម័យជាប្រចាំនិងអនុវត្តវិធានការ3ការពារ3កុំតាមការណែនាំរបស់ក្រសួងសុខាភិបាលដូចជាការលាងដៃជាមួយសាប៊ូឬជាមួយអាល់កុល
ការពាក់ម៉ាស់ឲ្យជាប់ជាប្រចាំនិងរក្សាគម្លាតសុវត្ថិភាពដើម្បីប្រទេសយើងអាចទប់ស្កាត់ជំងឺនេះបានយ៉ាងជោគជ័យចំពោះបងប្អូនប្រជាពលរដ្ឋដែលជាអ្នកចំណូលថ្មីឬអ្នកដែលសង្ស័យថាខ្លួនមានរោគសញ្ញាឆ្លងជំងឺនេះត្រូវដាក់ខ្លួនឲ្យនៅដាច់ដោយឡែកនិងត្រូវរក្សាគម្លាតត្រូវរក្សាអនាម័យជានិច្ចត្រូវតាមដានសុខភាពខ្លួនឯងជាប្រចាំនិងត្រូវរាយការណ៍ទៅអាជ្ញាធរមូលដ្ឋានឬខលទៅលេខ1222ដោយឥតគិតថ្លៃឯកឧត្តមសោះមូសិនសមាជិករដ្ឋសភាជាអនុប្រធានសហភាពសហព័ន្ធយុវជនកម្ពុជានិងជាប្រធានសមាគមនិស្សិតមូស្លីមកម្ពុជាអមដំណើរដោយអាជ្ញាធរមូលដ្ឋានព្រមទាំងសហការីបានអញ្ជើញផ្សព្វផ្សាយវិធានការទប់ស្កាត់ជំងឺ COVID-19 និងបានចែកអំណោយជាកញ្ចប់អាហារនិងសាច់គោសម្រាប់ថ្ងៃបុណ្យរយ៉ាហាជីស្ថិតនៅស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំងឯកឧត្តមបានឲ្យដឹងដែរថាជាដំណឹងល្អដល់បងប្អូនប្រជាពលរដ្ឋឪពុកម្ដាយនិងអាណាព្យាបាលទាំងអស់ដែលមានកូនអាយុចាប់ពី12ឆ្នាំដល់17ឆ្នាំត្រៀមខ្លួនដើម្បីជូនពួកគាត់ទៅទទួលវ៉ាក់សាំងការពារជំងឺ COVID-19 ឲ្យបានគ្រប់គ្នានៅពេលវេលាដែលបានមកដល់នេះគឺជាការយកចិត្តទុកដាក់ពីសំណាក់សម្ដេចតេជោដែលជាប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានគិតគូរពីសុខទុក្ខរបស់ប្រជាពលរដ្ឋទាំងអស់ដោយមិនប្រកាន់ពណ៌សម្បុរពូជសាសន៍សាសនាឬនិន្នាការនយោបាយអ្វីឡើយចំពោះការចាក់វ៉ាក់សាំងនេះគឺនឹងចាប់ផ្ដើមចេញពីរាជធានីភ្នំពេញនិងខេត្តកណ្ដាលមុនបន្តមកតាមបណ្ដាខេត្តនានានៅទូទាំងប្រទេសឯកឧត្តមបានបន្តថាបច្ចុប្បន្នក្នុងបរិបទជំងឺ COVID-19 នេះទោះបីក្មួយៗមិនបានទៅសិក្សានៅឯសាលារៀនដូចសពដងប៉ុន្តែក្មួយៗអាចសិក្សាតាមអនឡាញឬមើលវីដេអូបង្រៀនរបស់លោកគ្រូអ្នកគ្រូតាមរយៈផេករបស់ក្រសួងអប់រំយុវជននិងកីឡាបានផងដែរឯកឧត្តមបានផ្ដាំផ្ញើក្មួយៗទាំងអស់ត្រូវខិតខំសិក្សារៀនសូត្រកុំឲ្យឪពុកម្ដាយរបស់យើងអស់សង្ឃឹមដោយសារយើងព្រោះវ័យក្មួយៗនាពេលនេះគឺជាវ័យសិក្សាវ័យក្រេបជញ្ជក់ចំណេះដឹងពីលោកគ្រូអ្នកគ្រូដើម្បីបង្កើននូវចំណេះដឹងជំនាញបច្ចេកទេសក្នុងការជំរុញធនធានមនុស្សរបស់យើងឲ្យមានសមត្ថភាពពេញលេញក្នុងការបន្តវេនដឹកនាំប្រទេសរបស់យើងឆ្ពោះទៅរកភាពរីកចម្រើនគួរបញ្ជាក់ថាបងប្អូនប្រជាពលរដ្ឋដែលទទួលអំណោយជាកញ្ចប់អាហារនិងសាច់គោសម្រាប់ថ្ងៃបុណ្យរយ៉ាហាជីចំនួន481គ្រួសារលោកលោកស្រីប្រិមត្តទស្សនិកជនជាទីគោរពព័ត៌មានជាតិដែលលោកអ្នកទៅបានទស្សនាអំបញ្ញមីនេះចាប់តែប៉ុណ្ណេះវគ្គក្រោយលោកអ្នកនឹងបានទស្សនានៅព័ត៌មានអន្តរជាតិគណៈនេះនាងខ្ញុំរិទ្ធវណ្ណិលានិងលោកក្លូតវិស្នាព្រមទាំងក្រុមការងារសូមអរគុណសូមគោរពលា